បងប្អូនដែលចង់ចិញ្ចឹមពពែដែលបានជោគជ័យបានអត់ខាតបងបងប្អូនត្រូវសិក្សាមើលកន្លែងពូជណាដែលគេចិញ្ចឹមឲ្យវាចុះដីចុះអីហ៎បងប្អូនតែបើបងប្អូនចាំយកដាក់ត្រង់ដាក់អីអាហ្នឹងយើងពូជទិញគេកន្លែង គេហៅ farm មិន farm ចិញ្ចឹមពពែហ្នឹងគេខ្លះគេអត់បញ្ចេញអត់ប្រឡែងទេគេឲ្យវាស៊ីចំណីកិនចំណីឲ្យស៊ីបាទនៅត្រង់បងប្អូនអាហ្នឹងបើយើងយកមកប្រឡែងឲ្យវានៅដីចុះដីចុះអីច្បាស់ឈឺវាអត់សូវស៊ាំនឹងចំណីស្មៅធម្មតាវាធ្លាប់ស៊ីចំណីកិនចំណីអីចឹងខ្លាចយើងយកមកវាមានហានិភ័យខ្ពស់ស្រាប់ពពែដែលយើងចង់ចាំយកមកលេងតាមវាអាហ្នឹងតើយើងទិញមើលកន្លែងណារោងណាដែលគេចិញ្ចឹមប្រឡែងនៅដីឲ្យវាចុះដីចុះអីអាហ្នឹងយើងយកមកអត់អីទេវាស៊ាំនឹងដីស៊ាំនឹងអាកាសធាតុវាធ្លាប់ដើរធ្លាប់អីចឹងអត់អីហើយចំណីចឹងដែរធ្លាប់ស៊ីស្មៅស៊ីធំថេតស៊ីអីចឹងដល់ពេលយើងយកទៅឲ្យស៊ីចឹងក៏វាអត់នេះដែរវាអត់ឈឺទេខ្លាចយើងទិញមកប៉ះគេកាពេគេដាក់នៅត្រង់គេកិនចំណីកិនអីដាក់ឲ្យស៊ីដល់ពេលអញ្ចឹងទៅយើងយកមកស៊ីស្មៅធម្មតាវាច្បាស់ជាឈឺរាកពពែតែរៀកងាយមើលជាដែរបងប្អូនភាគច្រើនខ្ញុំទិញពពែមកគេអញ្ចឹងខ្ញុំអត់នេះទេខ្ញុំមើលកន្លែងគេដែរហ្នឹងតាមពពែហ្នឹងតើគេប្រឡែងនៅតាមចការតាមស្រែអីបានយកមកព្រោះខ្ញុំចាំបានលក្ខណៈអញ្ចឹងព្រោះខ្ញុំអត់មានត្រូវការកិនបន្លែកិនអីចំណាយច្រើនអញ្ចឹងយើងចាំតាមលក្ខណៈធម្មជាតិរបស់យើងតាមគ្រួសារតិចតួចអញ្ចឹងយើងឲ្យវាស៊ីតាមចំណីធម្មជាតិធម្មតារបស់វាភាគច្រើនវាស៊ីតែពួកអំពិលទឹកបត្រាអីបន្លាប្រក្របអីយើងប្រឡែងទៅវាស៊ីពួកហ្នឹងដល់ពេលអញ្ចឹងយើងអ្នកទិញយកទៅចិញ្ចឹមប្រឡែងចោលអីអត់អីវាអត់ឈឺវាអត់អីវាស៊ាំទាំងសាំអាកាសធាតុនឹងស្មៅនឹងដីអីចឹងណាបើបើពពែដែលគេចិញ្ចឹមនៅដាក់នៅត្រង់ជាប់វាអត់ប្រឡែងអត់អីចឹងយើងយកមកប្រឡែងស៊ីច្បាស់ជាមានបញ្ហាបងប្អូនក្នុងការបញ្ហានឹងចំណីវាធ្លាប់ស៊ីចំណីរងអីទៅវាផ្សេងវាមានសាច់មានអីតាមរបៀបសត្វគេឲ្យចំណីពួកចំណីក្រងចំណីអីយើងឲ្យស៊ីតាមធម្មជាតិតាមបែបរបស់យើងផ្សេងពេលបែបធម្មជាតិយើងស្រួលព្យាបាលវាឈឺអីវាអត់សូវពិបាកដូចយើងអាយកអាកន្លែងគេឲ្យចំណីឲ្យស៊ីលក្ខណៈធម្មជាតិយើងស្រួលព្យាបាលយើងត្រូវសិក្សាឲ្យបានម៉ត់ចត់ដែរបងប្អូនកុំឲ្យចិញ្ចឹមទៅវាខាតបងយើងត្រូវមើលកន្លែងគេនៅច្បាស់លាស់ហើយយើងរៀបចំកន្លែងត្រង់កន្លែងយើងត្រឹមត្រូវហើយចំអាចំណីអាហាររបស់វាហ្នឹងដូចកន្លែងហ្នឹងយើងសម្បូរដើមឈើសម្បូរដើមពើទឹកដើមទ្រាយើងទុកកាប់ឲ្យវាស៊ីបាទហ្នឹងមានស៊ីទាំងអស់ហ្នឹងឯងផ្លឹកដូងដើមផ្លឹកចេកនេះស៊ីទាំងអស់តែបងប្អូនវាអត់សូវពិបាកអីទេបើខ្លាចតែយើងទិញពូជវាខុសទិញពូជចំមកពេលគេចិញ្ចឹមឲ្យចំណីគេពេលយកមកនេះយើងវាជួបនឹងជំងឺពិបាកព្យាបាលវាខុសចំណីវាខុសអាហារវាដូចយើងធ្លាប់ហូបបន្លែច្រើនពេលយើងទៅហូបសាច់វាមានកើតជំងឺនេះឲ្យលើសជាតិអាស៊ីតឬអីចឹងណាចឹងមិនថាវាពិបាកដែរណារឿងនេះចឹងយើងត្រូវមើលសិក្សាឲ្យច្បាស់លាស់ដែរបងប្អូនមុនយើងចាំមួយមួយបើអញ្ចឹងយើងចាប់ដើមពីតិចទៅទៅមានបទពិសោធន៍បើវាមិនសូវជាពិបាកអីណាស់ណាដែរទេបើយើងមើលតែពូជវានឹងកន្លែងគេនឹងចាំឲ្យប្រឡែងឲ្យតាមធម្មជាតិវាបើយើងចាំតាមធម្មជាតិយើងមើលពួកកន្លែងគេចិញ្ចឹមនឹងតាមធម្មជាតិដូចយើងដែរតែព្រោះថាយើងចង់ចាំដាក់ត្រង់ដាក់អីអត់ប្រឡែងចង់ជឿកាប់ស្មៅកាប់អីឲ្យវាស៊ីទៅរបៀបចង់បានសាច់លក់លឿនអីអាហ្នឹងមានអីទេយើងយកពីកន្លែងគេហ្នឹងឲ្យចំណីយើងយកមកឲ្យចំណីដែរទៅហ្នឹងព្រោះថាយើងលទ្ធភាពយើងវាអត់បានច្រើនទេយើងកាប់ស្មៅវាស៊ីទៅអាហ្នឹងវាមានចំណាយអីផង។ យើងកាប់តែមួយថ្ងៃទៅពីរដងពពេ2 3អត់ទេអានេះខ្ញុំវាពពេលើ10ក្បាលជាងវាអស់ច្រើនយើងត្រូវកាប់កាប់ព្រឹកឡើងមកកងថ្ងៃឡើងយើងមានសបកអីសុំគេពិសាមកសបកស្វាយសបកមនុស្សអីហ្នឹងសបកចេកអីហ្នឹងងាកប្រឡែងតិចទៅហើយឲ្យវាចុះនឹងដីខ្លះមិននៅលើត្រង់ពេកមានអីទេបងប្អូនវាប៉ុណ្ណឹងហើយនឹងត្រង់អីយើងធ្វើឲ្យរៀងខ្ពស់ពីដីមកឲ្យមានខ្យល់ចេញចូលល្អទៅសម្អាតត្រង់ហើយនឹងដាក់អំបិលដាក់អីមើលញឹកញាប់ទៅវាអត់មានហានិភ័យអីទេធ្វើអីយើងធ្វើឲ្យច្បាស់លាស់វាកម្រនឹងជួបបញ្ហាយើងចាំមកព្យាយាមមកផងកុំឲ្យថាប្រពេថោកអីយើងលក់ចេញអស់អាហ្នឹងងាយបានផលទេមកថោកក៏យើងតស៊ូចិញ្ចឹមទៅមកបានលក់នឹងវាយូរដែរលក់បើវាបានថ្លៃក៏វាក្រាន់ក្រែដែរបងប្អូនមានតែប៉ុណ្្នឹងឯងហើយបងប្អូនសិក្សាឲ្យបានច្បាស់លាស់ទៅយើងធ្វើឲ្យបានច្បាស់លាស់ទៅយើងវាបរាជ័យវាតិចគុណច្រើនបងប្អូនសូមចុច like និង Subscribe ឲ្យបងប្អូនម្នាក់មួយបងប្អូនមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀត។